ជានៃការហាមផាត់ប្រកួតឲ្យបាទដួលហាមថែមហាមវាក្រោយហាមវាប្រាប់ការពីហើយស្តុបទៅឈប់ជាបន្ទាន់បាទចាញ់បាទការប្រកួតរបស់ទាំងពីរត្រឹមតែ3ទឹកទេបាទសម្រាប់កីឡាករបង្គោលក្រហមបាទពិសិដ្ឋមង្គលខៀវយកយកផ្លែបាទពិសោធន៍របស់គាត់គឺបាទពិសិដ្ឋ60ដងឈ្នះ36ដងបាទស្មើ3ចាញ់21ដងព្រោះគួរអត់សន្លប់បាទ7ដងមកក្លឹបបដាល់ពុទ្ធសេរីវង្សខណ្ឌពោធិ៍សែនជ័យស្រុកកំណើតរបស់ភូមិស្វាយក្រៃបាទឃុំរស័យក្រាញ់ស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងគឺហៅលោកអនន្តរិទ្ធពុទ្ធក្រោយឈ្នះកីឡាករលងខេត្ត10បន្ទុកចំណាយអាយុយកផ្លែវិញគឺអាយុ23ឆ្នាំកម្ពស់ 1.64 ទម្ងន់57បាទធ្លាប់ធ្វើបានចំនួន62ដងឈ្នះ42ដងស្មើ8ដងចាញ់7ដងផ្ដួលឬរកសួរសម្រាប់ប្រវិតចំនួន11ដងមកពីក្លឹបបណ្ដាលបរិយាវិស័យមានរិទ្ធបាទភូមិអូតកម2បាទចិត្តនៅខាងប្រពន្ធខ្ញុំដែរអូតកម1បាទភូមិទួលតាឯកស្រុកបណ្ដាលខេត្តបាត់ដំបងបាទក្រុមខាងគឺលោកលងសាលីននិងលោកគ្រូប៉ាកណាមពុទ្ធក្រោយឈ្នះកីឡាករញឹមណនដល់បន្ទុកបាទការប្រកួតតែ3ទឹកទេបាទមិនទៅជាសំចៃកម្លាំងមួយម៉ាត់ដាល់ឆ្វេងកាត់ទៅមកឆ្វេងស្ដាំរបស់យៈផ្លែបាទជង្គង់លើកដួលខាងសិតរុញអត់ទៅទាញមកវិញបោតមកវិញបោតអត់ទៅបានលោកញ៉ាំកដាញែកបាទយកយៈផ្លែនេះក៏មានបងប្រុសគាត់យកយៈគីហើយក៏មានមួយទៀតយកយៈខួចបាទកិនរៀងគ្នាបាទយកយៈខួចជាបងប្អូនភ្លោះណាបាទទស្សនការប្រកួតជាបន្តនឹងរាយនិយាយ3ទឹកផងបាទសម្រុកគ្នាលេងបាននិយាយថាប្រកួតថាជាស្រ័យទូបោះស្ដាំបោះឆ្វេងសងវិញរបស់ពិសិដ្ឋទាត់ឆ្វេងដូរជាមួយដាល់ឆ្វេងជង្គង់ឆ្វេងរបស់ផានពិសិដ្ឋចាក់ជង្គង់ផានពិសិដ្ឋអោបគ្នាក្រាញចាក់ជង្គង់ឆ្វេងស្ដាំរបស់ផានពិសិដ្ឋជង្គង់ពិសិដ្ឋលោកញ៉ាំកដាលអិនខែមរិនញែកហើយលោកញ៉ាំប្រាប់ដល់ផានពិសិដ្ឋថាអូនបាទស្ដាប់បាទប្រយ័ត្នប៉ះពុកាប្រាប់ការពារប្រាប់មិនស្រួលទេដាល់ឆ្វេងបោះឆ្វេងដាល់ស្ដាំសងមកវិញរបស់យៈផ្លែ1-2របស់ពិសិដ្ឋដាល់ឆ្វេងបោះឆ្វេងពិសិដ្ឋដាល់ស្ដាំយៈផ្លែទាត់ឆ្វេងយៈផ្លែចាក់ជើងរុញផុតចំហទាត់មួយទៀតអត់ធ្វើអីទេទាត់ខ្សែសង្វៀនយៈផ្លែនៅរក្សាបាទតារាបច្ចេកទេសទាំងបច្ចេកទេសគួតនិងសិលធម៌គួតបានល្អដាក់ដងខ្លួនរបស់យៈផ្លែរហូតណាស់បោះឆ្វេងដាល់ស្ដាំរបស់យៈផ្លែបំមួយទៅមួយមកស្ងួនដូចគ្នាឆ្វេងរបស់ពិសិដ្ឋតាឆ្វេងពិសិដ្ឋចាប់ចង្កេះជាប់ពិសិដ្ឋចាក់ផ្លែបង្វិលបន្ទន់បន្តិចហើយថាបច្ចេកទេសទុនមកក្រាបរឹងតែធ្វើយ៉ាងណាពិសិដ្ឋរក្សាចំហនៅតែជាប់មិនទៅណាដូចយ៉ាងណាញ៉ៃមកកដាលឆ្វេងបោះឆ្វេងរបស់ពិសិដ្ឋល្អណាស់បាទអ្នកទាំងពីរបោកច្រាស់គ្នាទៀតហើយបាទគូវិញថាអន្តរជាតិខ្មែរវិញច្រាស់គ្នាឆ្វេងស្ដាំដល់ទៅគុណខ្មែរនិងគុណខ្មែរក៏នៅឆ្វេងស្ដាំដែរតាក់ផ្លែរបស់យៈផ្លែល្អណាស់ជង្គង់ថែមមួយទៀតចាក់ជង្គង់ពិសិដ្ឋជង្គង់យៈផ្លែជង្គង់ពិសិដ្ឋបាំងជាប់របស់យៈផ្លែទល់មិនឲ្យពិសិដ្ឋធ្វើឲ្យកើតស្រួលវាយហើយបាំងរបស់យៈផ្លែហើយទាត់កាត់ឆ្វេងតាមរបស់យៈផ្លែចប់ទឹកទី1សម្រាប់មួយផ្លែសិនពិសិដ្ឋមង្គលក្រហមមង្គលខៀវយុគយៈផ្លែទស្សនាពេលយឺតបោះស្ដាំយៈផ្លែល្អណាស់សងឆ្វេងមកវិញតែអត់ដល់ទាត់ឆ្វេងដូរឆ្វេងពេញទៅគ្នាមួយទាត់មួយដាល់បោះស្ដាំសងឆ្វេងកន្លែងនេះតែមើលមួយមកប្លង់ទៀតណែទាត់មកជួយឆ្វេងតែកាត់បណ្ដាញឆ្វេងមកវិញណែទៅគ្នាសងឆ្វេងថែមស្ដាំមួយទៀតរបស់យៈផ្លែពិសិដ្ឋដោចូលដាល់ឆ្វេងបោះឆ្វេងក៏ល្អសងស្ដាំមកវិញរឹតតែល្អអូយបាទពុតជាពិសេសមែនទេបាទសូមអរគុណដល់ម្ចាស់បឋមធំបាទពី ISI Farm បាទផលិតផលស័ង្កសីពណ៌ ISI Farm បើកនៅសក្តារថ្មីសម្រាប់ជំរើសនៃពណ៌និងគុណភាពស័ក្តិសមបំផុតសម្រាប់គ្រប់គម្រោងសំណង់អគារសាងសង់និងគេហដ្ឋានរបស់លោកអ្នក ISI Farm ជាប់ធនធាននិរន្តរ៍ ISI Farm ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនការប្រកួតគូពិសេសទី4ទឹកទី2ដើរដូរគង្គង់ដូររកផានពិសិដ្ឋសម្រុកតែម្ដងទាត់ឆ្វេងដើរឆ្វេងរបស់ពិសិដ្ឋទាត់ស្ដាំជើងក្រោមដើរឆ្វេងសងពិសិដ្ឋដើរឆ្វេងសងឆ្វេងថែមស្ដាំរបស់យៈផ្លែបោះស្ដាំរបស់យៈផ្លែចាប់ចង្កេះជាប់របស់ពិសិដ្ឋរួចបាប់ខ្សែលំរៀនចាក់ជង្គង់សងទៅរៀងខ្លួនបាទពុតជួចទាត់ឆ្វេងដើរឆ្វេងចាក់ឆ្វេងជង្គង់សងរបស់យៈផ្លែអោបបង្វិលចាក់ជង្គង់សងទៅមកជង្គង់មានទម្ងន់មានស្រាលអោបលើអោបក្រោមបិទទៅបិទមកបូតលោកញ៉ាំរាញែកមកដាល់មកកដាលលោក ISI ថាឆក់ឆ្វេងដើរស្ដាំពុកឆ្វេងជង្គង់ឆ្វេងបង្វិលរបស់យៈផ្លែដួលទាំងមិនដួលទេពីរដួលទាំងពីរលោកញ៉ាំ
ណាក៏អន្តរាគមលឿនយកដល់ចង្វាក់ភ្លេងទឹកទី2 1នាទីកន្លងផុតទាត់ឆ្វេងពីជើងដើរឆ្វេងមកដៃមកវិញរបស់យ៉ាប់ផ្លែកាត់ឆ្វេងដើរស្ដាំថែមមួយទៀតចាប់អោបកោងវល់ចាក់ចង្គង់សងទៅមកបូតទៅបូតមកចាក់ចង្គង់មានទគុណមានស្រាសងទៅរៀងខ្លួនលោកអាញាកដាញែកមកដើរទៅវាទៀតដល់ចូលនៅតិចរបស់យ៉ាប់ផ្លែពិសិដ្ឋក៏អត់ថយក្រោយដើរឆ្វេងទាត់ឆ្វេងដើរឆ្វេងបោះឆ្វេងដើរស្ដាំសងរបស់យ៉ាប់ផ្លែចាក់ចង្គង់ស្ដាំសងរៀងខ្លួនចាប់អោបបូតមើលអីកលែងកើតលោកអាញាកដាក៏ញែកពិតជាជួយចិត្តមែនតើនេះទាំងពីរបាទទឹកទី2នេះអត់សល់តែមួយទឹកទៀតទេបាទសម្លឹងបាទដោដូកបច្ចេកទេសអោបទៅគេជាប់របស់ពិសិដ្ឋដងកលនេះដើរស្ដាប់មួយទំហឹងអត់ត្រូវរបស់យ៉ាប់ទឹកកន្លងទៅទស្សនាធ្វើយឺតអត់ម៉េចមិញដែរទាត់ឆ្វេងពីរជើងដើរឆ្វេងថែមមួយទៀតរបស់ខានពិសិដ្ឋទាត់ក្រោមផ្ដាច់តែដើរឆ្វេងកាត់របស់ពិសិដ្ឋដើរចូលដើរឆ្វេងរៀងខ្លួនដើរស្ដាំថែមទៀតរបស់យ៉ាក់ផ្លែបោះស្ដាំថែមមួយទៀតរបស់យ៉ាក់ផ្លែទាត់ជើងក្រោមផុតចំហដើរឆ្វេងកាត់របស់ពិសិដ្ឋបានល្អណាស់ឆ្វេងសងវិញរបស់យ៉ាក់ផ្លែថែមស្ដាំទៅមួយទៀតបាទឆក់ឆ្វេងបោះស្ដាំរបស់យ៉ាក់ផ្លែទាត់ឆ្វេងរបស់ពិសិដ្ឋទាត់ឆ្វេងពិសិដ្ឋដើរឆ្វេងរបស់ពិសិដ្ឋជើងក្រោមផ្ដាច់តែផ្ដាច់អត់ទៅកាត់មកវិញឆ្វេងល្អណាស់របស់ពិសិដ្ឋបោះឆ្វេងទៅទៀតដល់ល្អមែនទេសម្រាប់ហានពិសិដ្ឋមេរបស់គាត់ក៏ប្លង់គាត់តែយ៉ាងខ្លះក៏មិនធម្មតាដែរបាទសូមអរគុណដល់បាទ ISI Palm ជាប់ធនជានិរន្តរ៍ ISI Palm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនកិច្ចបន្តគូពិសេសបាទទី3គុណខ្មែរដាក់គុណខ្មែរបាទទឹកទី3ដែលទឹកបានឆ្លងអង្គក្រុមហានពិសិដ្ឋអង្គជើងយកយ៉ាងខ្លះជួបក្រោមតែដើរមួយពីផ្សេងស្ដាំរបស់ពិសិដ្ឋដាក់ខាងឆ្វេងរបស់ពិសិដ្ឋទាត់ឆ្វេងដើរសងទៅមកចង្គង់របស់យ៉ាប់ផ្លែបង្វិលបង្កោខ្លួនចាក់ចង្គង់យ៉ាប់ផ្លែឆ្វេងស្ដាំលោកអ្នករាអិនខេមរិនអន្តរកម្មមកកណ្ដាលដើម្បីងាយស្រួលក្នុងការប្រកួតសាច់ថ្មីបាទ3ទឹកមិនសំចៃកម្លាំងទេសម្រាប់អ្នកទាំងពីរទាត់ស្ដាំល្អណាស់របស់យ៉ាប់ផ្លែដល់ចូលតាក់កំហោយ៉ាងស្វាហាប់តែពេលផុតកំហោរបស់យ៉ាប់ផ្លែពិសិដ្ឋតាមប្រើបច្ចេកទេសបាទយកទំនាទំមុនតែស្ដាំមួយទំហឹងរបស់យ៉ាប់ផ្លែខកស្ដាំឆ្វេងពីរដៃទៅអត់មកត្រូវទេរបស់ខាងពិសិដ្ឋបាទគាត់ស្ដាំរបស់យ៉ាប់ផ្លែល្អណាស់សងឆ្វេងរបស់ពិសិដ្ឋក៏រត់តែល្អចាក់ចង្គង់បង្វិលចាក់ចង្គង់របស់យ៉ាប់ផ្លែតែព្យាយាមផ្អាប់កោងទុករបស់ពិសិដ្ឋដែលមិនធ្វើអីកើតលោកយ៉ាងណាក៏ញែកមកកណ្ដាលតាមម្លឹងដើរឆ្វេងទាត់ឆ្វេងរបស់ពិសិដ្ឋទាត់ស្ដាំរបស់យ៉ាប់ផ្លែរត់តែល្អបាទឆ្វេងយ៉ាប់ផ្លែចាក់ជើងជាប់ដើរឆ្វេងសងរបស់ពិសិដ្ឋចាប់អោបមួយជាប់បង្វិលចាក់ចង្គង់ទល់ចង្គង់មិនឲ្យធ្វើអីកើតដូចគ្នាលោកយ៉ាងណាក៏ញែកមកកណ្ដាលដែរបាទពិតជាជួយចិត្តមែនទែនរបស់បាទគូមិត្តភាពគុណខ្មែរទាត់ស្ដាំថត់មកដល់សងឆ្វេងតែចាក់តែឆ្វេងមកវិញក៏ដល់ទាត់ឆ្វេងតាមស្ដាំរបស់យ៉ាប់ផ្លែសងមកវិញចាក់អោបមួយជាប់ចាក់ចង្គង់ពិសិដ្ឋលោកយ៉ាងណាញែកតាមបោះចង្គង់របស់យ៉ាប់ផ្លែចង្គង់របស់ពិសិដ្ឋទល់ចង្គង់មិនឲ្យបាទធ្វើអីកើតតែដួលទាំងពីរពិសិដ្ឋនៅពីក្រោមលោកយ៉ាងណាក៏តាមពិនិត្យមើលក្រាច់ដល់លួចថែមលួចអីស្រែកដើរជាបន្តសម្លឹងដើរឆ្វេងបោះស្ដាំគង់ស្ដាំរបស់យ៉ាប់ផ្លែចង្គង់ស្ដាំពិសិដ្ឋតែយ៉ាប់ផ្លែប្រើបច្ចេកទេសទុនមកក្រាបរឹងបំផន់ស្មារតីឲ្យពិសិដ្ឋដួលសម្លឹងមកវិញតាំងចំហរៀងខ្លួនទាត់ឆ្វេងឲ្យដូរជាមួយទាត់ស្ដាំទុកជើងដើរឆ្វេងដូរជាមួយដើរស្ដាំបកកែងរុះកែងរុញចេញរបស់យ៉ាប់ផ្លែបាទពិតជាជួយចិត្តមែនតែនបាទតាំងពីដើមទឹកទី1ដល់បាទនៅសល់32នាទីចុងក្រោយក្នុងទឹកទី3ដាច់គ្រាប់វាយរហូតលោកចូលជង្គង់ហោះតាមផុតចំហហើយបាទផុតចំហលោកយ៉ាងអាចញែកមកកណ្ដាលស្រែកដើរជាបន្តដើរចូលដើរឆ្វេងទៅគ្នាទាត់ឆ្វេងដើរឆ្វេងថែមស្ដាប់របស់យ៉ាប់ផ្លែល្អណាស់ហើយញញឹមដាក់ទម្លាក់ឃុំចុះពិសិដ្ឋដល់ទម្លាក់ឃុំចុះដើរថយក្រោយដូចគ្នាសើចដាក់គ្នាបាទបងពិតជាខ្លាំងមែនបើយ៉ាប់ផ្លែថាមកវិញក៏មិនធម្មតាដែរខ្លាំងដូចគ្នាតោះ
សម្រាប់ Pleasant ចាំវាយទៀតលោកយ៉ាងណាស្រ័យហើយដើរទៀត3ទឹកដល់ចប់ទឹកទី3បាទបងប្អូនបាទពី ISI Farmer ក៏ឧបត្ថម្ភដល់កីឡាករទាំងពីរជាទឹកប្រាក់នៅម្នាក់ចំនួន 50,000 រៀលបាទរូបភាពយឺតនៅតែមិនទាន់បានបញ្ចប់នៅជង្គង់ទៅដូរកដាប់ដៃគ្នាទៅវិញទៅមកល្អមែនទែនតែមើលលទ្ធផលជាផ្លូវការបាទអ្នកគ្រប់គ្រងក្រហមស្រែកក្រហមអ្នកគ្រប់គ្រងខៀវស្រែកខៀវបង្គោលខៀវបាទយកយ៉ាក់ផ្លែទៅបានជួយជំនះដល់ពិន្ទុលើកីឡាករបង្គោលក្រហមផាន់ពិសិដ្ឋហើយអ្នកទាំងពីរក៏បានបាទលទ្ធផល ISI ផាមលើកទៅចិត្តមកលើតម្លៃជូនក្នុងម្នាក់ 50,000 រៀលផងដែរបាទសូមអរគុណបាទមិនថាគូជាតិមិនថាគូអន្តរជាតិពួកគាត់តែងតែលើកទឹកចិត្តបាទសម្រាប់ Pleasant វិលមកវិញគឺការប្រកួតដណ្ដើមសន្សំបន្ទុកបាទពានរង្វាន់ប្រកាន់ដាប់ដៃISI ផាមរបស់យើង